ជំរាបជូនដល់ថាស្មើជាមួយឡាវចន្ទ្រាមិនធម្មតាទេបាទចេញមកអាវុធរបស់គេនឹងគឺច្បាស់មែនទែនបាទធ្វើជើងមិនមែនសន្លប់ទេខូចបាទត្រូវកាប់ផ្លូវខាងឆ្វេងហ្នឹងគឺយកមិនរួចបាទថ្ងៃនេះគឺមិនមែនបានជួចុងក្រោយមកចូលគូទី4មិញបានប្រាំទឹកក្រាប៉ុណ្ណឹងសន្លប់ទាំងអស់បាទអុយបាទបង្កធៀវកីឡាករខុមភេទវ៉ូស៊ូណឹងឈ្នះកីឡាករបង្កប្រហមដល់កីឡាករបង្កប្រហមតបតងការប្រ
Thank you.